chúng đẹp số tiền mà đại ni dùng tam nan sáp tam miền chúng đẹp đang xem xem tam mình đã sùng cung youtube tiếng ngọc nia ngày ni chúng bạn sùng chun pro miền tham ai môi cầm chúng nong chừng thả hoa chớt là bài chốt mòn cứ kho chụp bám tai nẹt lên ót kho chụp bạc tế tô la cà ác đo lên ói bà tấp tiệp bàn bà prey mất chữ ti cơ rộp ăn bà prey mất là bao dương lô pro cất chụp bàn chụp hai bè pon chụp môi nâng là bài chốt mòn cùng phong tại đo đa khăng bà chụp bì sen được nong khẹt còn đà nửa bên tham ai ni ត្រូវបាននៅកម្លាំងសមត្ថកិច្ចបាទចាប់បានជាបន្តបន្ទាប់ប៉ុន្តែចាប់បានហើយលែងចាប់បានហើយលែងបាទដោយសារតែអ្នកចូលមន់ទាំងនោះមានលុយក្រាស់បាទនៅពេលនេះផងដែរបាទមហាជនជាច្រើនពិតជាមានការសោកស្ដាយយ៉ាងខ្លាំងដែលអង្គើទាំងនេះបាទតែងតែប្រព្រឹត្តប៉ុន្តែហាក់បីដូចជាពុំសូវមាន បាទវិធានការណាមួយច្បាស់លាស់ដើម្បីចាត់ការទៅតាមនីតិវិធីនៃច្បាប់នោះទេបែរជាពួកគេអាចរួចខ្លួនបានយ៉ាងងាយគ្រាន់តែយកលុយទៅបង់បាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ ព្រះរាជអាជ្ញាអមសាលាដំបងខេត្តកណ្ដាលមិនអាចឃុំខ្លួនអ្នកលេងបាទជុលមន់ទាំង3នាក់បាននោះទេសូមបញ្ជាក់ថាមជ្ឈដ្ឋានមហាជនជាច្រើនកំពុងតែកត់សរសើរនឹងការដាក់បាទជាចំណល់ថាហេតុអ្វីបាទម្ចាស់ទីតាំងនឹងអ្នកញៀនលបែងបាទជុលមន់ដែលពេលបញ្ជូនទៅតុលាការពេលខ្លះបាទសម្រេចឃុំខ្លួនពេលខ្លះឲ្យត្រឡប់ទៅផ្ទះវិញបាទបាត់ល្មើសដោយតែគ្នានឹង ជាស្ដែងជនសង្ស័យចំនួន3នាក់បាទម្នាក់ជាម្ចាស់ទីតាំងនិងពីរនាក់ទៀតជាអ្នកញៀនលបែងបាទជុលមន់ដែលធ្វើអ្វីពេលដែលបញ្ជូនទៅកាន់តុលាការត្រូវបានលោកស្រីបាទសុនយឺតបាទព្រះរាជអាជ្ញាអមសាលាដំបងខេត្តកណ្ដាលកាលពីម្សិលមិញនាថ្ងៃទី23ខែកុម្ភៈឆ្នាំ2020បានសម្រេចដោះលែងឲ្យវិលត្រឡប់ទៅកាន់ផ្ទះរបស់ពួកគេវិញ នេះបើយោងទៅតាមរបាយការណ៍ប៉ូលីសបាទបានចេញផ្សាយការពីពេលបង្ក្រាបភ្លាមៗប៉ុន្តែបាទពេលបញ្ជូនបាទមកកាន់តុលាការគឺសុទ្ធតែជាអ្នកលេងល្បែងទាំងអស់ទៅវិញការចោទបង្ក្រាបនេះបាទធ្វើឡើងនៅក្នុងថ្ងៃទី24ខែកុម្ភៈឆ្នាំ2020វេលាម៉ោង11:40នាទីនៅចំណុចខាងបាទផ្ទះឈ្មោះបាទសំវឿនបាទភេទប្រុសបាទភូមិដែលរស់នៅភូមិត្រពាំងក្រសាំង ឃុំបៃចានស្រុកអង្គឈ្នួលខេត្តកណ្ដាលជនសង្ស័យទី1ឈ្មោះសំវឿនភេទប្រុសអាយុ46ឆ្នាំជនជាតិខ្មែរមុខរបរបាទលក់លៀសស្នាក់នៅភូមិត្រពាំងក្រសាំងឃុំបៃចានស្រុកអង្គឈ្នួលខេត្តកណ្ដាលបាទម្ចាស់ទីតាំងទី2ឈ្មោះបាទមីចាន់ថេង ភេទប្រុសអាយុ40ឆ្នាំមុខរបរកម្មករោងចក្រស្នាក់នៅភូមិត្រពាំងក្រសាំងឃុំបៃចានស្រុកអង្គឈ្នួលខេត្តកណ្ដាលនិងទី3ឈ្មោះនៅសែបាទភេទប្រុសអាយុ30ឆ្នាំមុខរបរកម្មករោងចក្រស្នាក់នៅភូមិត្រពាំងក្រសាំងឃុំបៃចានស្រុកអង្គឈ្នួលខេត្តកណ្ដាលជាម្ចាស់មានពីរក្បាលនៅវេលាម៉ោងប្រមាណជាបាទ រដ្ឋបាលបាទបៃចានបានទទួលព័ត៌មាននៅបាទទីតាំងខាងលើមានលបែង C2បាទខុសច្បាប់គឺជុលមន់រួចទាំងសហការជាមួយនឹងកម្លាំងជំនាញចុះបង្ក្រាបបាទចាប់យកវត្ថុតាងខាងលើបានផងដែរបាទនេះគឺជារឿងដែលមានការឆ្ងល់បាទអំពីសំណាក់ប្រជាពលរដ្ឋដែលមានការចាប់លែងចាប់លែងយ៉ាងដូចនេះតើលបែងជុលមន់អាចបាទនឹងធ្វើឲ្យ បាទពីក្នុងការបាទចូលទៀតដែរឬទេបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូមសាប់ស្ក្រាយនិងឡាយចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា